្រទេសកម្ពុជាជាប្រទេសមួយកំពុងខិតអភិវឌ្ឍគ្រប់វិស័យពិសេសគឺវិស័យអប់រំក្នុងថ្ងៃនេះផងដែរក៏សូមនាំអារម្មណ៍របស់លោកអ្នកនាងទៅជួបនឹងជីវប្រវត្តិផ្ទាល់របស់ប្អូនប្រុសគំអៀងប្អូនប្រុសគឺជាសិស្សរៀននៅសាលាបច្ចេកទេសដំបូស្កូខេត្តព្រះសីហនុផ្នែកទំនាក់ទំនងសង្គមជំរាបសួរខ្ញុំបាទឈ្មោះងុនគំអៀងមានស្រុកកំណើតនៅភូមិអូជ្រៅស្រុកស្រីនុខេត្តព្រះសីហនុហើយសប្តាហ៍ថ្ងៃខ្ញុំគឺជាសិស្សរៀននៅសាលាបច្ចេកទេសដំបូស្កូខេត្តព្រះសីហនុផ្នែកទំនាក់ទំនងសង្គមនិងសាស្ត្រព័ត៌មានមូលហេតុដែលប្អូនមករៀននៅសាលាបច្ចេកទេសដំបូស្កូដោយសារប្អូនចង់បាននៅចំណេះដឹងចំណេះធ្វើនិងជំនាញមួយយ៉ាងពិតប្រាកដសំខាន់គឺគ្រួសារប្អូនពុំមានលទ្ធភាពឲ្យប្អូនទៅសិក្សាបន្តនៅសាកលវិទ្យាល័យឬមហាវិទ្យាល័យផ្សេងផ្សេងមូលហេតុដែលខ្ញុំមកសិក្សានៅសាលានេះព្រោះពុកម្ដាយរបស់ខ្ញុំពុំមានលទ្ធភាពដើម្បីបញ្ជូនខ្ញុំទៅសិក្សានៅមហាវិទ្យាល័យផ្សេងផ្សេងសិក្សានៅសាលានេះជាការលំបាកច្រើនដូចជាខ្ញុំបាទឃ្លាតឆ្ងាយពីផ្ទះហើយខ្ញុំបាទត្រូវមានទំនួលខុសត្រូវចំពោះខ្លួនឯងអូនមានស្រុកកំណើតនៅខេត្តព្រះសីហនុស្រុកព្រៃនុបសប្តាហ៍ថ្ងៃនេះអូនស្នាក់នៅផ្ទះជួលអូនប្រុសកំអៀងបានជួបនៅបញ្ហាមួយចំនួនដែលសារអូនត្រាប់រងនៅរាល់ភារកិច្ចទាំងអស់ក្នុងផ្ទះនិងអូនប្រុសត្រូវដាំស្លោដោយខ្លួនឯងអូនខ្វះលុយពីព្រោះឪពុកម្ដាយរបស់ប្អូនញ៉ាំមកបន្តិចបន្តួចតែប៉ុណ្ណោះដោយប្អូនប្រុសត្រូវចំណាយទៅលើថ្លៃផ្ទះថ្លៃភ្លើងនិងថ្លៃម្ហូបអាហារជារៀងរាល់ថ្ងៃហើយខ្ញុំបាទមានកូនងំចង់ខ្លាយទៅជាអ្នកកសែតហើយនឹងអ្នកកាត់តបាទសូមអរគុណទោះបីជាយ៉ាងណាក៏ដោយក៏ប្អូនប្រុសខំពុះពៀរជាយាមរាល់ការលំបាកទាំងអស់ដើម្បីសិក្សានិងដើម្បីអនាគតរបស់ប្អូននិងក្រុមគ្រួសារប្អូនសង្ឃឹមថាពេលប្អូនរៀនចប់ប្អូននឹងក្លាយជាអ្នកកាសែតនិងជាអ្នកកាត់តដ៏ជំនាញម្នាក់